ដៃកុំដៃទៀតបងអ្នកឈប់មើលមែនងើយមកឡើងមានគេចាប់តាមត្រង់មកអូច្រឡំជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃឥឡូវគឺយើងចេញមកមានសាច់រឿងតិចគឺញ៉ាំមិនទាន់យកមកចានេះជិត2ដងហើយនេះលឿនស៊ីឈុតឯងទៅណាមនុស្សដឹកមុខម៉េះមនុស្សឡើងអាលូតើហើយចាញ់អត់ចិត្តសិនណានេះគេអ៊ីតអស់ហើយគឺការអ៊ីតហើយចិត្តទៅទៅទៅខ្ញុំមិនតើបានអីតើហ្នឹងតើហើយហ្មងយកទំទៅពីអ្នកនឹងអូយ៉ាថាយតើតើតើស្អីហ្នឹងឲ្យខ្លួនម៉េចឲ្យសបកទៀតទៅសបកសិនកើតតាក់តាក់នេះសិតតាក់ហឺមិនចង់ហឺមិនៅវិញមិនចប់ញ៉ាំទៅចុះអាលួយអាលួយដឹកមុខនឹងណាប់ចឹងមិនក៏អញ្ចឹង
ំ challenge មួយណាគេញ៉ាំនេះអស់បានប៉ុនពីខ្ញុំអូអូនញ៉ាំតើខ្ញុំសុំនិយាយសុំចុះចាញ់ហ្មងអាហឺញ៉ាំអញ្ចឹងអញ្ចឹងលោកមបស្បកាត់តែម្ដងទៅអូចាក់មកហើយណាគេអ៊ីតទេអត់ទេហើយឯតែតាមមួយឆ្អែតមនុស្សមិនជុំខ្ញុំឆ្អែតដៃយើងហ្មងអត់ខ្វល់ទេអឺអឺត្រូវជិះចេញញ៉ាំត្រូវគូទេចំប្រសាដែរសំអាងកាណាផាត់មុខឲ្យស៊ីងមុខហ្មងគិតគូស៊ូហើយឈ្មោះអីក៏ចម្លែកខុសគេមែនហ្នឹងដល់ដើមសាប់ទៅអាយទេណាឡើងលិចគូគិតគេជាសិកស៊ីសិកស៊ីមើលប្រានហ្នឹងមែនសិកស៊ីសិកណាតែអត់មានអ្នកស៊ីសិកក្អួតខ្ញុំមិនខ្ញុំនិយាយចឹងគេនិយាយត្រូវចំណុចអូយសត្វទឹកមនុស្សសបោទឹកហ្នឹងអូយចុះអូយអខកម៉ាក់អូយមុខសោចមកអខកអីមុខសោចអខកទៀតអូយមិនសោចជិះដូចស្រីមើលហេហេដើមហ្នឹងមើលដើមចិត្តឫស្សីកុំនិយាយទៀតបងអ្នកឈរមើលមែនងើយមកឡើងមានគេចាប់តាមត្រង់មកមែននឹងអីស្អប់ណាទីតាមត្រង់អ៊ីតគេមែនអូចាញ់ស្មាណាអត់ទេណាមើលសបល់គាត់អូចង់ចកគអូសោកតែទីទឹកណែបានមុខទៅកាមេរ៉ាបានមុខទៅបងអ្នកឈរមើលមែនអៀនគេអើយខ្ញុំស្រលាញ់គេមែនទេអូយអួលហើយអឺយូយូស្មោះយេបាត់អាយកាត់មកចិត្តក្រោយសិសាយឺអញយាយអៀនគេនហើយគាត់ញ៉ាំផងមែនបងហូបគេមើលមើលអាយហ្នឹងមែនហ្នឹងហើយសោតសោតអាំងគៀមនេះតាំងគៀមហើយគេទៅយកអាលួយអាលួយនោះអត់ទេនេះសោតស៊ីនឹងទម្រង់មុខញ៉ាំបែបហ្នឹងតើឡើយយើងញ៉ាំមុខទៀតអីចាំញ៉ាំរបស់ឆ្នាជូជូចាញ់កូនមែនហូរនឹកមើលញ៉ាំអីគេដូចខ្ញុំខ្ញុំស្អីគេមូមូស្អីគេនេះខូចឆ្មាញ៉ាំនេះអាហ្នឹងឯងជូទៅយកមកប្រមោបោះចោលសិដាក់ទៅចាប់ដៃគេមកដាក់ទៅចាប់ដៃ